សេនាគជនទីមត្រីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី11ខែមិថុនាឆ្នាំ2020បានបង្ហោសាសាកោសសាស្ត្រជំនុំជាតិផ្នែកផ្នែកដែលចេះធ្វើអនាម័យផ្ទាល់ខ្លួនទប់ស្កាត់ជំងឺ Covid-19 និងអំពាវនាវឲ្យយកចិត្តទុកដាក់ខ្ពស់ចំពោះគ្រួសារចរាចរដែលកំពុងសម្លាប់មនុស្សរាល់ថ្ងៃខ្លាំងជាងជំងឺឆ្លង សម្តេចឯកឧត្តមសានីយរដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៅថ្ងៃទី16ខែមីនាឆ្នាំ2020បានបង្ហាសារកោតសម្ស្អាតចំពោះបងប្អូនជនរួមជាតិខ្មែរដែលមានការប្រុងប្រយ័ត្នខ្ពស់ចេកអនាម័យផ្ទាល់ខ្លួនទប់ស្កាត់ជំងឺឆ្លងខូវីដ19និងជំងឺឆ្លងផ្សេងផ្សេងទៀតជាមួយនឹងការកោតសម្ស្អាតនិងការចេកអនាម័យនេះសម្តេចឯកឧត្តមនាយរដ្ឋមន្ត្រីក៏បានអំពាវនាវទៅដល់បងប្អូនជនរួមជាតិខ្មែរទាំងអស់សូមយកចិត្តទុកដាក់គោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ជួនបំផុតផងដែរដោយធ្វើដំណើរ តើទី7ទីឆ្ងាយត្រូវពាក់មួកសុវត្ថិភាពនិងពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពគ្រប់ពេលបើកបើព្រោះតែគ្រោះថ្នាក់ចរាចរណ៍កំពុងតែសំឡាប់មនុស្សជារៀងរាល់ថ្ងៃចរាចរណ៍ជាងជាមួយឆ្លងទៅទៀតសម្ដេចឯកហ៊ុនសែនបានសរសេរយ៉ាងដូចនេះថាសុខសុបាយជាតិតេបងប្អូនជនរួមជាតិសម្ដេចសមកោតសរសើរជាមួយបងប្អូនជនរួមជាតិដែលយកចិត្តទុកដាក់មានការប្រុងប្រយ័ត្នខ្ពស់ចំពោះសុខភាពអនាម័យផ្ដោតខ្លួនជាពិសេសនៅក្នុងការទប់ស្កាត់ជាមួយឆ្លង COVID-19 និងជំងឺឆ្លងផ្សេងផ្សេងទៀតប៉ុន្តែតន្ត និងនេះផងដែរសូមបងប្អូនប្រជាពលរដ្ឋយកចិត្តទុកដាក់គោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនបំផុតដែរគឺត្រូវពាក់មួកសុវត្ថិភាពនិងពាក់ខ្សែក្រវ៉ាត់សវត្ថិភាពពេលបើកបដគ្រប់ពេលជានិច្ចព្រោះគ្រោះថ្នាក់ចរាចរណ៍កំពុងតែសម្បមនុស្សជិះរៀងរាល់ថ្ងៃច្រើនជាងជំងឺឆ្លងទៅទៀតសូមជូនពរបងប្អូនឲ្យមានសុខភាពល្អនិងមានសុขសវត្ថិភាពនៅក្នុងការធ្វើដំណើរទីជិតទីឆ្ងាយនៅទូទាំងប្រទេសអរគុណសន្តិភាព